ហើយយ៉ាងប៉ុណ្ណោះយ៉ាអឡូវបានមកហូបហើយអូអាណិតកូនត្រេនណាលោកអើយត្រូវទៅភ្លៀងមកតំណក់ពីតំណក់ហើយឥឡូវនេះបានមកហូបហើយបានរៀបរកញ្ចុះអង្គុយញ៉ាំជុំគ្នាតែម្ដងណាអរគុណច្រើនបងប្អូនអរគ្នាសូមញ៉ាំសិនណាបាយបាយ